ជើញហេហ្វីឲ្យខ្ញុំឲ្យម៉ោងព័ត៌មានមាសនាងមកវគ្គសង្ឃឹមថាមានព័ត៌មានពីអាហារនឹងដាក់ថ្ងៃណាប្រហែលនាទីលាយានអត់ឡើងការងារចាំខ្ញុំអ្នកតាមសុំពេលបន្តិចអាហារពេលថ្ងៃរបស់សាលារៀនមិនប្រហែលថ្ងៃទៀតដេញថ្លៃហើយតាំងពីឃ្លីបឡានបុកទល់ដល់ស្ថានីយ៍ដេញថ្លៃអាហារសរុបទាំងអស់គិតយ៉ាងម៉េចវិញតួនាទីធម្មតាបើបៀសលោកធំដូចតែខ្ញុំកាន់លោកក៏ត្រូវលេងបែបនេះចេះលេងបៀផងនាងប្រែប្រួលច្រើនណាស់តែជារឿងល្អហើយខ្ញុំចូលមកមុខជាមិននិយាយតែប៉ុណ្្នឹងទេដឹងមិនថាព័ត៌មានណាក៏ត្រូវការពេលវេលាតាមលាយានអត់ឡើងការងារបើបៀសសัญลักษณ์នេះមិនល្អនាងដេកហើយម៉ែនមិនដូចខ្ញុំនាងប៉ុនប៉ងខំជាមួយគេមុខជាផ្ដួលនាងកងទ័ពនៅខ្សោយលាវឈានមិនស្ដាប់បង្គាប់ទៀតនាងប្រយុទ្ធតែម្នាក់ឯងច្បាស់ជាហត់ណាស់អញ្ចេះទៅយើងរួមដៃគ្នារួមដៃហើយខ្ញុំបានអីក្រៅពីខ្ញុំនឹកមិនឃើញទេថានរណាជួយនាងបានសុំគិតមើលសិនជាយានសាននេះសរសេរទុកពេលធ្វើព័ត៌មានអភិវឌ្ឍមណ្ឌលចាស់នៅក្នុង10កៅយូរណាស់ហើយធ្វើការរួមគ្នាទៀតខ្ញុំសង្ឃឹមថាថ្ងៃណាមួយនឹងយកវាចេញមកហើយធ្វើជាមួយគ្នាលើកមុនខ្ញុំសូមបរនាងបដិសេធខ្ញុំសង្ឃឹមថានាងនៅអតីតកាលនឹងបញ្ចុះបញ្ចូលនាងថ្ងៃនេះបានអាចជាឱកាសដែលទេវតាប្រគល់ឲ្យយើងធ្វើបានសម្រេចលើកមុននិងលើកនេះខុសគ្នាត្រង់ណាមិនគិតថាចម្លាញ់លើកនេះមិនដូចលើកមុនព្រោះខ្ញុំពីមុននិងខ្ញុំនៅពេលនេះនៅតែដដែលមិនដែលបដូរចិត្តពីនាងទេខ្ញុំតាមព័ត៌មានអូប៉ៃឡង់លើកនេះខ្ញុំនិយាយមិនកាន់ចាប់មានមូលហេតុសំណុំរឿងអាហារគ្រប់ធានសឿមានបញ្ហាធ្វើព័ត៌មានបានតាមដានស៊ីជម្រៅហើយខ្ញុំធ្វើវាជាអត្ថបទពិសេសសុវត្ថិភាពអាហារមេផ្ទះចូលចិត្តមើលធ្វើទៅខ្ញុំសូមសួរបន្តិចគ្រាន់តែតាមរកស្មីក្នុងមួយឆ្នាំមានបាត់ប្រមាណនេះខាត់ធនធានអត់អំពើបាត់ប្រជុំឯងមិនធ្វើព័ត៌មានអាហារមិនអីទេឲ្យសំណុំរឿងមកខ្ញុំឲ្យអ្នកផ្សេងធ្វើណែរូបដែលថតមកបានគ្រាន់តែជាផ្ទះបាយធ្វើអាហារថតទីណាក៏បានដែរម្យ៉ាងទៀតគំរូអាហារក៏គេអ្នកឲ្យមកមានគុណភាពឬមានមេរោគអ្នកណាតែដឹងទេឃើញអីរីការតាមនឹងសំខាន់អ្វីដែលឃើញវាជាការពិនមានអីស្ទាក់ស្ទើរទៀតបងជាអ្នកបង្រៀនថាអ្នកយកព័ត៌មានត្រូវសង្ស័យគ្រប់យ៉ាងគេមករកយើងពិតជាមានគោលបំណងអាចបោកយើងប្រើខ្ញុំមិនចង់ត្រូវគេបោកប្រើបានលើលោកនេះមានមនុស្សពីរបែបមួយបែបគឺអ្នកបោកគេប្រើមួយបែបទៀតត្រូវគេបោកប្រើចង់ទៅជាបែបណាខ្ញុំរើយកខាងត្រឹមត្រូវខ្ញុំឲ្យសំណុំរឿងអាហារក៏បានដែរតែត្រូវឲ្យសិទ្ធខ្ញុំស៊ើបរឿងលោកស្រីអ៊ូខ្ញុំបង្រៀនជាលើកចុងក្រោយឯងចង់ជាមនុស្សល្អចង់ប្រកាន់ខ្ជាប់ហើយឯងនឹងលំបាកចុងក្រោយខ្ញុំហ៊ាននិយាយថាឯងជួយអ្នកណាមិនបានទាំងអស់ចង់ធ្វើព័ត៌មានដែលខ្លួនឯងចង់ធ្វើមែនទេបានជាមនុស្សអាក្រក់របស់ខ្ញុំត្រូវការងាយណាស់មិនថាចាក់ផ្សាយ1នាទីឬ30វិនាទីខ្ញុំចង់ទាមទារឲ្យគ្រប់គ្នាជួយតាមរកលោកស្រីអ៊ូហើយបងធ្វើដើម្បីអីតើខ្លួនឬក៏រួមទាំងពីរយ៉ាងមុនបាត់ខ្លួនអ៊ូប៉ាឡុងធ្វើធានារ៉ាប់រងឲ្យប្រពន្ធវាចៃដន្យពេកទេដឹងគេទេដែលបោកនាងប្រើថ្ងៃមុនមានប្រុសតកូលអ៊ូម្នាក់ថាភរិយាបាត់ខ្លួនតែក្រោយពីត្រួតពិនិត្យទៅឃើញថាផុសតាំងជាច្រើនអះអាងថាគេផ្ដោតចម្លើយខុសគ្នាប្រាប់ប៉ូលីសខុសត្រូវបានចាប់ខ្លួនតែពេលនេះនៅរកភរិយាគេមិនទាន់ឃើញដូច្នេះប៉ូលីសត្រូវស៊ើបតាមជួរកិច្ចកម្មនិងអាចមានឱកាសសំណាងហើយដែលហាំលាយានតាន់ទ្រាំជួមាត់ដើម្បីបានស៊ីផ្អែមដល់ពេលចាក់ផ្សាយព័ត៌មាននេះហើយខំលោកអ៊ូមិនលែងតាមផ្លូវខ្យល់ជួយឲ្យលេធីងបានឡើងខ្ពស់ដូចហេវីនណាឆ្នោតចេញឲ្យទៅពេញមានតែបាននឹងបានអូថាទៅលាយានប្រកុលសំណុំរឿងគ្រប់ធានសឿឲ្យហើយដាក់មុនពេលដាក់ការដេញថ្លៃដាក់ទាំងពីរមេតិកាទៅហើយប្រម៉ូតវិនហ៊ុយស៊ីនដួលទាំងចំហហើយ
បងស្រីអរគុណ សេវីអត់នៅអ្នកនាងវិនផឹកតែចាំគីសិនទៅណា ចាបានខានឃើញសេវាយូរហើយនឹកគេទៅមករំខានអ៊ំស្រី ហើយនាងនេះមួយថ្ងៃនិយាយតែពីរឿងបងម៉ែនបែបនេះបងម៉ែនបែបនោះតើតែខ្ញុំដូចជាស្និទ្ធស្នាលនឹងនាងតាហើយ ខ្ញុំមិនមែនមេដឹកនាំដែលល្អទេគេយ៉ាងម៉េចដែរ មិនបានធ្វើព័ត៌មានគេដូចមានក្តីសុខឡើងយ៉ាងហោចណាស់ក៏បានដេកស្កប់ស្កល់ ល្អហើយ ប៉ុន្តែមួយថ្ងៃគិតទៅតែសមុនទៅវិហារមិនធ្វើអីសោះវាមិនមែនជាជីវិតដែលធម្មតា កុំបារម្ភអីចាំខ្ញុំនិយាយជាមួយគេ បងម៉ែនមិនក៏មកបាន នឹកឯងនឹងណា សុំទៅធម្មតាផ្ទះមិនរីប៉ៃម្លឹងទេ សេវីតែកំដរខ្ញុំតិចទៅវ័យក្មេងរបស់អញយ៉ាងម៉េចដែរ កាលនៅក្មេងម៉ាក់ទៅរេះអេតចៃរាល់ថ្ងៃប្អូនក៏មិនដែលនៅផ្ទះទើបខ្ញុំត្រូវនៅផ្ទះម្នាក់ឯងទៅរៀបធ្វើកិច្ចការផ្ទះតែមិនចេះធ្វើគ្មានអ្នកបង្រៀនគ្មានអ្នកមើលថែអ្នកផ្ទះគ្មានអ្នកណាចេះអក្សរ យើងផ្ទុយគ្នាស្រឡះពេលចូលរៀនខ្ញុំទៅលេងកិច្ចការផ្ទះមិនធ្វើមិនមើលមេរៀនប្រឡងបន្ទុកអន់ការប្រព្រឹត្តក៏អន់វិទៅដប់ថ្នាក់ទៀតផង មិនដូចបងសោះ ចំណុចបំបែរបស់ខ្ញុំគឺផ្ដើមមើលកម្មវិធីព័ត៌មានដឹងថាលើโลกនេះមានអាជីពឈ្មោះថាអ្នកយកព័ត៌មានអ្នកអានព័ត៌មានពេលមានចំណុចនេះហើយទើបខ្ញុំផ្ដើមមើលមេរៀនពេលបន្ទុកអន់ក្នុងការសិក្សាខ្លាចជាប្រឡងជាប់ A6 បងម៉ែនពូកែនណាស់ សេវីឆាប់ធ្វើដើម្បីក្រុមគ្រួសារដើម្បីចចដើម្បីចេះដើម្បីខ្ញុំកុំបង្ខំខ្លួនឯងលែងជាមនុស្សរបស់ SNK ហើយមិនមែនកូនចៅខ្ញុំតែធ្វើអ្វីដែលខ្លួនឯងចូលចិត្តធ្វើទៅ ដែលខ្ញុំធ្វើពេលនេះជាអ្វីដែលខ្ញុំចូលចិត្ត ត្រូវធ្វើអ្វីដែលមានន័យមានអនាគតមិនមែននៅជាមួយអតីតកាលរហូតទេមួយថ្ងៃខូចតែចិត្តមើលក្មេងៗទៅមានក្តីសុខណាស់ពួកគេគ្រប់គ្នាដូចឯងមានបញ្ហាផ្នែកក្រុមគ្រួសារតែសំណាងមានមូលនិធិបានជួយពួកគេមកនៅទីនេះមានកន្លែងស្នាក់នៅមានឱកាសតាមរកអនាគតបើឯងចូលចិត្តទីនេះអញ្ចឹងសាកចាប់ផ្ដើមសារថ្មីទីនេះទៅល្អទេ អូនតើធ្វើអីហ្នឹងធ្វើម្ហូបបែធ្វើអីវ៉ាវភីសាធំណាស់គួរឲ្យចង់ញ៉ាំណាស់អរគុណនៅមានទៀតច្រើនណាស់វ៉ាវ លេងសប្បាយណាស់ណោះ ប្រធានជី អ្នកនាងវិន ប្រធានជា ព័ត៌មានបោះឆ្នោតខ្ញុំមានអារម្មណ៍ល្អនឹងអ្នកយកព័ត៌មានណាបើមកធ្វើជាប្រជាសម្ព័ន្ធទីនេះខ្ញុំនឹងសប្បាយចិត្ត បើមានឱកាសខ្ញុំចង់សាកធ្វើខ្ញុំមកសម្ភារបានគ្រប់ពេល មិនបាច់សម្ភារទេមិញនាងលេងជាមួយក្មេងៗដែលមានក្តីសង្ឃនឹងឯងបាត់ពិសោធន៍ដ៏ល្អរបស់នាង អរគុណប្រធានជីខ្ញុំនឹងខិតខំធ្វើ នាងមានបងស្រីដែលស្រឡាញ់នាងណាស់មានសំណាងណាស់
សេវ័យទៅហើយជាយាននឹងចតប៉ុនដណ្ដើមយកកម្មវិធីរបស់ខ្ញុំពួកគេជួយពូវ៉ាន់ដេញថ្លៃបានសម្រេចអញឲ្យបងខ្ញុំសប្បាយចិត្តណាស់បូកជាមួយហេហ្វីម្នាក់ទៀត3រោម1ពីនេះទៅយើងពិបាកដែរហើយយើងត្រូវធ្វើព័ត៌មានមាសឲ្យបានល្អមិនអញ្ចឹងត្រូវចាញ់រៀបអញថាយ៉ាងម៉េចដែរសុំទោសបងម៉ែនខ្ញុំថាក្រោយពីនេះបងមុខជាត្រូវដែរម្នាក់ឯងហើយខ្ញុំយល់អានព័ត៌មានកាប់ចាក់ដណ្ដើមគ្នាក៏ប្រុសចង់ល្បីមានកន្លែងល្អៗទៅថ្លៃខ្លួនឡើងទៀតខាងនោះគេឲ្យប្រមាណលុយមិនមែនបច្ច័យមួយដែលខ្ញុំពិចារណាវាមិនទាន់ដល់ពេលទុកថាខ្ញុំមិនបានទទួលនៅមានទៀតឡើងលុយ 30% ក្នុងពេល2ឆ្នាំខ្ញុំឲ្យនាងអង្គុយកៅអីនឹងខ្ញុំឲ្យមនុស្សទាំងលោកដឹងថាសេសេឈិញជាដៃឆ្វេងស្ដាំរបស់វិនហ៊ុយស៊ីនដល់ពេលនឹងល្បីឡើងធ្វើជា10នាងចង់ទៅណាក៏ទៅបានសៀវវិញធ្លាប់ជាជំនួយការរបស់បងហើយយ៉ាងម៉េចអ្នកក្នុងសង្គមមិនបានហៅគេថាជាអ្នកចំណិតបងម៉ែនតែហៅគេថាស្រីបំរើក្បែរកាយរាជនីព័ត៌មានឲ្យគេនិយាយជាមួយវិញល្អជាងគួរចុះទៅអូខេតាមពិតគឺលោកទេដែលនៅពីក្រោយគេ ខេធីក៏ប្រកែកដែរដែលអាចធ្វើបានការរើសរੂលើកនេះចំពោះនាងគឺល្អណាស់ល្អចំពោះខ្ញុំហើយក៏ល្អចំពោះក្រុមហ៊ុនខ្ញុំឆ្ងល់ណាស់តែណាឆ្ងាយបំផុតបាននោះខេធីគ្មានធ្វើបបផ្សេងតែជប់ផ្នែករដ្ឋបាលជាមន្ត្រីអភិរក្សខ្ញុំត្រូវអរគុណដែលចេះជួយខ្ញុំបានខ្ញុំចូលក្របខ័ណ្ឌរដ្ឋបានធ្វើការដើម្បីសង្គមបន្តទៀតដើម្បីការងារស្រួលរបស់ពួកយើងនឹងជួយសម្ដែងទឹកចិត្តបន្តិចទៅចាំខ្ញុំអនុម័តឲ្យថែមជាជំនួយការដ៏ល្អបន្តតាមនឹងទៅបងម៉ែអរគុណដែលទូមានខ្ញុំជាច្រើនឆ្នាំខ្ញុំរៀនសូត្របានច្រើនណាស់មិនបាច់អរគុណខ្ញុំអរគុណខ្លួនឯងទៅសំហើយដែលជាក្មេងរបស់ចចរបស់ទាំងនេះនៅថ្មីទេមិនគួរបោះចោលឡើយអញសម្លឹងឃើញឈ្មោះ brand តែខ្ញុំសម្លឹងឃើញភាពអាម៉ាហើយទូរទស្សន៍គ្មានអ្នកមើលទេទុកធ្វើអីតែវាជាអនុស្សាវរីយ៍ណាខ្ញុំលែងជាអ្នកយកព័ត៌មានហើយឲ្យចងចាំអីទៀតនាងបោះចោលគ្រប់យ៉ាងតាមពិតខ្ញុំក៏គ្មានប្រយោជន៍ដែរនាងគួរតែបោះខ្ញុំចោលដែរទៅអញកើតអីនាងថានឹងឈានថយជាមួយខ្ញុំតែផ្លាស់ការងារថ្មីផ្លាស់ផ្ទះថ្មីខ្ញុំទើបតែដឹងនៅពេលនេះនាងមិនចាំអាចពិភាក្សាជាមួយខ្ញុំទេប្រាប់ពេលនេះឬប្រាប់ពេលណាក៏វាមិនខុសគ្នាគោលដៅមនុស្សយើងបដូរបានឯងក៏ឃើញក្រុមហ៊ុនច្បោកច្បល់ទូកចិត្តដល់ពេលលិចហើយនៅទៀតងាប់តែទាំងអស់គ្នានឹងចង់ដូរការងារទេខ្ញុំរកឲ្យមិនចាំបាច់ទេខ្ញុំនៅ SNK ទៀតម្យ៉ាងខ្ញុំមានអារម្មណ៍ថាចិត្តលិចហើយអូខេគិតឃើញរៀងខ្លួនមិនបង្ខំលឺយេនញ៉ាឡើងដេកនៅក្រុមហ៊ុនរយប់អញ្ចឹងចំពោះខ្ញុំតែប្រហែលយប់តែមួយជីវិតរបស់លោកអូឃ្លីបហើយនៅយ៉ាម៉ៃមានអ្នកប្រាប់ថាថតជាប់រូបពេលដែលលោកអូមើលផ្កាយពេលពលឺចាស់ចូលមកអញ្ចឹងធ្វើយ៉ាងម៉េចទេឃើញមុខនោះមិនច្បាស់សូម្បីតែតម្រូវក៏គ្មានសល់អ្វីបើខ្ញុំជាគិតកោរកផតតាំងអាខ្លួនឯង
ក៏ត្រូវរកកន្លែងមនុស្សច្រើនងងឹតមើលមិនច្បាស់ ឯងថាយើងជាមនុស្សខុសទី ខ្ញុំចង់ឲ្យនាងនៅកណ្ដាលនាងខំម្លឹងដើម្បីជួយលោកអ៊ូឬចង់ពិសោធន៍ថាជាយើងធ្វើខុស ជួបសັບលោកស្រីអូជួយតាមគ្នាបន្តិចទៅ ឃើញសពនៅស្ពានអាកាយចានស៊ិនជាមួយម៉ោងទៀតប៉ូលីសនឹងធ្វើសន្និសីទកាសែតអ៊ូប៉ាឡង់ជាឃាតករ ជីងធីងនៅម្ដុំនឹងឲ្យគេផ្សាយបន្តផ្ទាល់ប្រាប់ឲ្យជឿធ្វើ OT សែមទៅពិធីធ្វើសន្និសីទកសែតអមបើជួយធ្វើក្រាហ្វិកអ្នកផ្សេងទៅសម្ភារអ្នកដែលពាក់ព័ន្ធជាមួយអ៊ូប៉ាឡុងមានប្រមាណសម្ភារប៉ុណ្ណឹងបាទទៅលឿនតោះ ក្តីភរិយាដែលកើតឡើងប៉ុន្មានថ្ងៃមុនថ្ងៃនេះមានហេតុការណ៍គួរឲ្យតក់ស្លុតកើតឡើងពេលរសៀលប៉ូលីសបានទទួលដំណឹងក្នុងផើងផ្កាក្រោមស្ពានយ៉ាងសិនជាឃើញសពរបស់ចាងឈីងអ៊ីបុគ្គលដែលបាត់ខ្លួនប៉ូលីសបានចាប់ខ្លួនអ៊ូប៉ាឡុងស្វាមីរបស់អ្នកស្លាប់ភ្លាម តាមពេលវេលាដែលជនរងគ្រោះស្លាប់ហេតុការណ៍ដូចដែលយើងធ្លាប់ផ្សព្វផ្សាយមានពេល5ម៉ោងតែសំខាន់ប៉ូលីសសន្និដ្ឋានថាជាពេលដែលអ៊ូប៉ាឡុងសម្លាប់ភរិយា សាច់រឿងបន្ថែមអ្នកយកព័ត៌មានផ្ដោតមកថាកាលពី2ខែមុនជនរងគ្រោះនឹងជួនជាជាប់ការសង្ស័យធ្វើធានារ៉ាប់រងកម្រិតធំអ្នកទទួលគេទាំងពីរនាក់ ក្រោយពីយើងទៅតាមដានឃ្លីបដែលសម្ភាសមិត្តភ័ក្តិរបស់ជនរងគ្រោះ យើងខានជួបគ្នាយូរហើយពេលជួបគ្នាក៏ណាត់ញ៉ាំបាយក ុំអន់សង្ឃឹមបែបនឹងអីពេលនេះគេមិនចាប់អារម្មណ៍ពីការពិតទេណែទីណាមានបរិមាណមយូទីណាមានគេឈ្មោះទីណាខ្ពស់គេឈរនៅកន្លែងហ្នឹងគេមិនដឹងថាជាគ្រូពីមុនរបស់នាងទេ ខ្ញុំមិនចង់ប្រើអារម្មណ៍កាត់ក្តីគ្រប់យ៉ាងហើយខ្ញុំចង់សម្លឹងមើលរឿងនេះពីកណ្ដាលតែមកអង្គុយគិតមើលទៅអ្នកណាធំអ្នកណាខ្លាំងគ្មានពាក់ព័ន្ធអីជាមួយជនល្មើសសម្លាប់មនុស្សទេ ខ្ញុំគិតថាគេគួរតែកំហុសខ្លួនឯងដែរ ខ្ញុំមានព័ត៌មានពិតសម្រាប់ភរិយាសុំអសែនកុំឆ្លើយ មើលទៅ គិតថាជាងភ្លឺមែនទេ គាត់ថាខ្ញុំចេញរកស៊ីថ្ងៃដំបូងអីអញ្ចឹងមកនិយាយគ្នាសិន អាឡូ ខ្ញុំមានផុសតាងសំខាន់ខ្ញុំសុំអសែន លោកឲ្យហៅលោកថាយ៉ាងម៉េចទៅ មិនចាំបាច់សួរឈ្មោះខ្ញុំទេចង់បានទេបើមិនចង់បានទេអានខ្ញុំតាក់ទងអ្នកផ្សេង ស្ដាប់តាមសម្លេងលោកគួរតែសួរមកច្រើនអ្នកហើយត្រូវបដិសេធផងបញ្ជាក់ថាផងតាដែលលោកនិយាយមកជាមិនសំខាន់ខ្លាំងទេ ខ្ញុំមិនភ្លឺម្លឹងទេមិនឲ្យលុយតែសុំមើលផុសតាងធ្វើបែបនេះខាតដើមស្លាប់ហើយ មួយសារនេះលោកដាក់តម្លៃខ្លួនឯងឬក៏អ្នកផ្សេងដាក់ឲ្យមិនទាន់ឃើញតំណែងផងមិននឹងដឹងថាសមគ្នាឬអត់ តថ្លៃគ្នាបាន មែនអញ្ចឹងខ្ញុំឲ្យមករួមការងារនិយាយជាមួយលោកគេវាយតម្លៃឲ្យគេមិនគិតថ្លៃឈ្នួលទេ សួស្តីខ្ញុំជាមិត្តភក្តិគេតែនៅពេលនេះលោកទេផុសតាងចូលមកខ្ញុំមែនទេឲ្យខ្ញុំជួយមើលលោកមិនចាញ់ប្រៀបគេនោះទេ ត្រូវមានហេតុផល ទូរស័ព្ទនេះជារបស់អ្នកណា អ្នកស្លាប់ចាងឈីងអ៊ីនោះអី នេះគ្មានទេ ឲ្យប្រមាណ ទូរស័ព្ទឯងពេញទំហឹង 50,000 5000 យល់ព្រមចាំណាត់ជួបគ្នាម្ដងទៀតចុះ នេះ 5000ខ្ញុំចេញខ្លួនឯងបាន 50,000ទៅរកមកពីណា ម្ចាស់ថ្លៃនឹងសាហាវពេកហើយគេត្រូវការលុយយកទូរស័ព្ទយកទៅលក់លើ 5,000 ទៅទៀត អញ្ចឹងគិតយ៉ាងម៉េចទៅ ចចនឹងជៀនមិនគួរថាមិនឲ្យទេស៊ូហេហ្វីទេហេហ្វីអា អូយ៉ាល្អណាស់មានផែនការអាក្រក់អីទៅ អត់ទេគ្រាន់តែចង់យកចិត្តហៀ ឆាំនិយាយមក ហេហ្វីបណ្ដាញបានផ្ដល់សំណុំរឿងថាមានទូរស័ព្ទរបស់ភរិយាអ៊ូប៉ៅឡុងសុំថ្លៃដូរ 50,000 ព័ត៌មានអីទៅ មិនដឹងទេត្រូវឲ្យសិនទើបបានរបស់ហេហ្វី
សាកិតមើលទៅព័ត៌មានច្រកធំណាទូរស័ព្ទរបស់លោកស្រីអ៊ូនឹងប្រាប់យើងបានថាមុនស្លាប់នាងទៅកន្លែងណាតាក់ទងជាមួយអ្នកណាចាក់ផ្សាយបានច្រើនយប់ណាស់ ប្រហែលជាគេបោកក៏ថាបានដែរបើសិនជា 5000 គួរតែគិតបានខ្លះប៉ុន្តែ 50000 ឈប់គិតទៀតទៅពេលនេះប៉ូលីសប្តឹងអ៊ូប៉ៅឡុងហើយផោះតាំងក៏មានគ្រប់គ្រាន់ដែរទូរស័ព្ទមួយនេះគ្មានអីជួយបានទេ មិនតាន់សើផងមិនក៏ដឹងមានភិរិតមិនចេះតិចណាក៏ថាលោកអ៊ូថាទៅមើលផ្កាយគួរឲ្យសង្ស័យហើយលោកស្រីអ៊ូគេតែងខ្លួនសិចស៊ីទៅឡើងភ្នំមិនសង្ស័យទេអីមុនស្លាប់គេជួបអ្នកណាខ្លះច្រកផ្លូវវៀងបែបណាក្រំស្ពានអាកាសជាចំណុចកាត់ហេតុមែនឬក៏អត់មិនទាំងដឹងផង ប៉ូលីសជាអ្នកស៊ើបខ្លួនឯង ខ្ញុំដឹងខ្ញុំមិនមែនស៊ើបក្តីទេតែកុំភ្លេចថាយើងជាអ្នកយកព័ត៌មានជាអ្នកយកព័ត៌មានត្រូវរកចម្លើយរកការពិតហើយចាក់ផ្សាយ នាងគួរតែបដៅកូនសិស្សនាងតិចផងទៅគេហ៊ានមកសុំលុយខ្ញុំណា អ្នកណាជាបណ្ដាញស្គាល់យូរប៉ុណ្ណាមានប្រវត្តិរូបយ៉ាងម៉េច លាក់ប្រវត្តិរូបឲ្យបណ្ដាញវាជាច្បាប់ លាក់ឬក៏នាងមិនដឹងទេកុហកមិនទាំងចេះផងមិននឹងដឹងថាគេបោកនាងឬអត់ ណែលីជីន បងម៉ែន លោកអើយសំទោសបងម៉ែន ទេនេះចិញ្ចោបានតាមចិត្តអីដែលខ្ញុំហ៊ានចូលមកព្រោះមិនដឹងថាតើរណាណាទេមានតែបងម៉ែនទេមានអីខ្ញុំជួបបណ្ដាញម្នាក់គេមានទូរស័ព្ទរបស់លោកស្រីអ៊ូទូរស័ព្ទនេះអាចរកការពិតឲ្យក្តីតែបណ្ដាញសុំថ្លៃហត់នឿយ 50000 ហេហ្វីមិនព្រមឲ្យជាយានមិនជឿចិត្តខ្ញុំ ទើបមករំខានបង ធ្វើព័ត៌មានយ៉ាងយុត្តិធម៌ផ្សព្វផ្សាយយ៉ាងទៀងត្រង់ក្តីដែលធ្វើឲ្យទស្សនិកជនខឹងយើងត្រូវធ្វើដោយប្រយ័ត្នប្រយែងខ្ញុំគ្មានខ្សែមិនលេងល្បិចមិនចូលចិត្តដែរនយោបាយអហ្វីខ្ញុំគ្រាន់តែចង់បានការពិតប៉ុណ្ណោះខ្ញុំសូមវល់ទៅហេហ្វីអនុម័តថ្លៃបណ្ដាច់ឲ្យខ្ញុំហ៊ានដើរចូលមកមិនខ្លាចមេខឹងទេតែក្រុមហ៊ុនជួលខ្ញុំមិនមែនឲ្យមកប្រណិប័តគាត់តែខ្ញុំធ្វើការឲ្យមនុស្សទាំងហុងកុងខ្ញុំត្រូវទទួលខុសត្រូវការពិតនិងប្រវត្តិសាស្ត្រផ្សព្វផ្សាយព័ត៌មានមិនមែនកំណត់របស់បុគ្គលយើងមិនគួរសម្រេចគ្នាឯងពេលនេះគ្រប់គ្នាគិតថាលោកអ៊ូមានកំហុសតែកាន់តែមានលំហព័ត៌មានយើងត្រូវតែស្ងប់ចិត្តទូរស័ព្ទនេះជាក្តីសង្ឃឹមដែលយើងស៊ើបរកការពិតបានអ្វីពិតអ្វីមិនពិត ខ្ញុំដែរជាមួយសិស្សច្បងច្រើនដងមកហើយយើងមិនចង់ឲ្យកលាប់ឡានឬក៏ទទួលភូមិផ្កា មនុស្សអភិវឌ្ឍខ្លួនបានអាចមកពីព្រោះភាពឌឺ ខ្ញុំសញ្ញាសាយផ្ទាល់ខ្លួនឲ្យព្រោះគ្មានពាក្យប៉ុននឹងក្រុមហ៊ុនមិនបាច់ខ្លាយហេហ្វីឬអ៊ូទេ អរគុណបងម៉ែ អ ន រគុណបងម៉ែនយើងនឹងសងបងវិញធ្វើឲ្យបានល្អទុកថាសងវិញហើយយល់ហើយ ចូលហើយខ្លាចហ៎ មិនទេឆាប់ឡើងមក បងចោលទេឯណាទូរស័ព្ទ ណាលុយឲ្យលុយសិនមក ទូរស័ព្ទ អូនណាទូរស័ព្ទនៅនេះលុយនេះ ហេលេខនេះមានសេមរ៉ាលោកស្រីអ៊ូរហូតហើយតែលុបចោលច្រើនដែរ ណែអត់ដាច់ឈ្មោះទេគួរឲ្យសង្ស័យណាស់ សារចាំក្រោយយិនចិនតាចំណុចដាច់ចូលនេះបងចោលខ្ញុំសុំសម្ភារតិចបានទេ កុំឈួតណាចង់សម្រាប់ខ្ញុំយ៉ាងម៉េចកុំថាអីថាវ៉ាន់អស់ចាស់ណាស់អត់ដាក់លេខកូដលក់បានបន្តិចពាន់ទេខ្ញុំមានប្រវត្តិរូបណាបើសុភាដូចអូខ្ញុំឲ្យទៅស្លាប់អញ្ចឹងណាអត់ទេ នេះឯងចង់
ចង់បានលុយទៀតមែនទេបើមានព័ត៌មានទៀតតែរកខ្ញុំណាខ្ញុំឲ្យជីវៈទៀតផងខ្ញុំមានថវិកា អូខេ នេះ ហ៎ នៅថ្មីណាឡើយឬមួយទៅរើម្នៃសួរអ្នកចិត្តខាងមើលទេ มันឃើញមានអីពិសេសទេយើងទៅវិញទៅ យើងមកដល់មុខផ្ទះហើយ មិនមែនទេខ្ញុំគិតថាទៅសួរអ្នកចិត្តខាងនិងសន្តិសុខខាងក្រោមវិញ ហើយ ស្អី តែមិនបាច់ទម្លាយទ្វារទេ ណែធ្វើបែបនេះគេហៅថារុករកខុសច្បាប់ណា មើលផ្លូវអញតិចមក ហេជប់ណែយើងជាប៉ូលីសកុំកម្រាស់ណាសៀមហើយកុំជឿឆៅយើងជាប៉ូលីសណាសៀម មិនឲ្យផ្នែកច្បាប់ជួយបញ្ជាក់ថាក្រុមហ៊ុនមិនចង់ការពារក្មេងពីនេះទៅអ្នកណាហ៊ានធ្វើព័ត៌មានឲ្យយើងទៀតមហាជនកំពុងតាមមើល SNK បើយើងដកខ្លួនពេលនេះអាចខ្លាចជា effect តទៅមិនបាច់ធ្វើព័ត៌មានទេ ជួយផ្នែកច្បាប់ត្រូវតែជួយបើពួកគេធ្វើការដើម្បីក្រុមហ៊ុនតែតាមដែលចាំបានក្រុមហ៊ុនមិនបានអនុម័តថ្លៃបណ្ដាញឲ្យគេទេមែនទេបែបនេះត្រូវបែងចែកឲ្យដាច់ដូចជានៅពីក្រោយពួកគេមានអ្នកគ្រប់គ្រងណារុញខ្នងទេអ្នកនឹងចាំបាញ់ត្រូវជួយចេញថ្លៃមេធាវីផងទេ មែនហើយថ្លៃមេធាវីថ្លៃកប់ពពកលេខមិនល្អទេ ខ្ញុំក៏យល់ស្របដែលជាយាននិយាយជួនមេធាវីហួសហេតុពេកទីដឹងថាវិការមានតែត្រូវយកមកចំណាយលើព័ត៌មានទើបវាមានផលតបស្នងម្យ៉ាងទៀតប៉ូលីសឲ្យឱកាសពួកគេហើយលាតតែដាំប្រភពព័ត៌មានទៅគួរឲ្យសង្ស័យឬអត់ទុកឲ្យប៉ូលីសស៊ើបអង្កេតណែមិនបាច់អស់លុយក៏ដោះស្រាយបានរឿងអីត្រូវបង្ហាញលុយ លោកក៏ធ្លាប់ជាអ្នកយកព័ត៌មានដឹងច្បាស់ថាត្រូវការពារបណ្ដាញ ការពារនឹងលំអៀងខុសគ្នាតែបន្តិចនៅតែពាក្យដដែលបើកមុខបណ្ដាញទៅឲ្យប៉ូលីសចាត់ការ ចាំពីជាយ៉ាបានមែនទេករណីឡានក្រុងកឡាំគេត្រូវការរកព័ត៌មានតែម្នាក់ឯងបំបាក់កញ្ចក់ឡានគេជាប់ក្តីអាជ្ញាពេលហ្នឹងមិនឃើញបងម៉ែនឲ្យផ្នែកច្បាប់ជួយគេសោះខ្ញុំចាំបានបងម៉ែនធ្លាប់ប្រាប់ថាជាអ្នកយកព័ត៌មានត្រូវធ្វើតាមច្បាប់មានក្រុមសិលធម៌ថែមទាំងដេញគេចេញនៅនឹងមុខអ្នកដទៃទៀតខ្ញុំមិនមែនសម្ដៅដេញលាវយាន PM ចេញទេខ្ញុំគ្រាន់តែគិតថាពួកគេគួរទទួលខុសត្រូវអ្វីដែលគេធ្វើមិនមែនពឹងក្រុមហ៊ុនជួយលៀងគូតឲ្យទេ ត្រូវហើយមិនគួរពឹងលើក្រុមហ៊ុនទើបវិយុត្តិធម៌ មិនចាំបាច់ហើយទេគ្មានពាក់ព័ន្ធជាមួយជាយានបងម៉ែនឲ្យខ្ញុំធានាខ្លួនពួកលោក ហើយកុំបញ្ជាពីពីអ្នកនឹងអីណែយើងទៅរយញ៉ាំទៅមីសាច់ស្តេកឈ្ងុយទើបមានកម្លាំងស៊ើបបន្តទៀត ខ្ញុំមើលដឹងពួកលោកមិនចុះចាញ់ងាយទេតទៅបើមានធ្វើអីស៊ើបបានអីត្រូវប្រាប់ខ្ញុំមុនគេនឹងបានការ៉ង់ទីថាពួកលោកនឹងមិនភ្លេចខ្លួនឆ្លងដែនខុសច្បាប់ដោយមិនដឹងខ្លួន លោកមកធានាខ្លួនពួកយើងជាកណ្ដាស់ធំធេងហើយអរគុណណាស់មេធាវីខាវខ្ញុំថាមិនរំខានលោកទេតែ ខ្ញុំដឹងថាក្តីនេះមិនធម្មតាទេតែបើពួកនាងធ្វើបែបនេះអាចកើតជាក្តីបានខ្ញុំណែនាំឲ្យប្រាប់ថ្នាក់លើសិនទៅទុកផោះតាំងនៅក្រុមហ៊ុនបើត្រូវគេប្តឹងមែនខ្ញុំនឹងសំអាងថាព្រំដែនរបស់អ្នកយកព័ត៌មានសិទ្ធិលាតត្រដាងការពិតខ្ញុំនឹងកាន់ក្តីឲ្យពួកលោក ដល់ថ្នាក់ហ្នឹងឯងជាយើងលេងរវល់នឹងពួកយើងហើយ តែខ្ញុំជឿថាពួកលោកមិនមែនមានតែជាយានម្នាក់ទេត្រូវទេ ច
ថាគ្រប់ត្រតែវាមិនគួរដល់ថ្នាក់នេះទេចាងជាយានផ្នែកច្បាប់ក្នុងក្រុមហ៊ុនហើយនិងប៉ូលីសបីអតិពលគ្មានផ្លូវដល់លែងយើងទេហេតុអីបានជានាងគិតថាខ្ញុំឲ្យនាងស៊ើបបន្តព្រោះខ្ញុំដឹងថាបងម៉ែនចង់បានព័ត៌មានច្បាស់លាស់តែបើគ្មានផុសតាំងយកមកអះអាងខ្ញុំទទួលពាក្យមិនបានម្យ៉ាងទៀតនាងក៏គួរគិតឲ្យបានច្បាស់បើផ្ដាំឲ្យត្រូវទៅឲ្យផុតពួកគេមិនដោះលែងនាងទេខ្ញុំគ្រាន់តែចាំបំពេញតួនាទីអ្នកយកព័ត៌មានមិនខ្វល់ទៅលើលួសលើអ្នកណាខ្ញុំត្រូវផ្សព្វផ្សាយយកការពិតឲ្យគ្រប់គ្នាដឹងខុសគឺខុសត្រូវគឺត្រូវខ្ញុំទុកថានាងតបស្នងទឹកចិត្តដែលនាងចូលភ្នក់ភ្លើងឲ្យខ្ញុំអរគុណបងម៉ែននេះទូរស័ព្ទលោកស្រីអ៊ូមាននំរៃថ្មីទៀតមើលនេះទៅសិនជាសុកប្រាប់ថាចាំលោកស្រីអ៊ូបានថាជាប្តីប្រពន្ធទើបផ្លាស់ចូលមកនៅជាគូហើយប្រុសម្នាក់នេះចូលចិត្តពាក់មុខគ្រប់មុខប្តីប្រពន្ធអីត្រូវលឹបលន់នោះគិតកាមេរ៉ាប្រុសសាហាយរបស់គេហើយគិតដូចគ្នាណាអ្នកដែលជប់លោកស្រីអ៊ូចុងក្រោយមិនមែនជាលោកអ៊ូតែជាប្រុសសាហាយនេះឯងផោតតាំងសំខាន់យើងទៅស៊ើបបន្តទៅណែចង់ស៊ើបក៏ស៊ើបទៅតាទុកទូរស័ព្ទនៅនឹងខ្ញុំបណ្ដាញឯងមែនទេឃើញរបស់លោកស្រីអ៊ូនៅនឹងខ្លួនអ្នកស្លាប់គេលក់ព័ត៌មានឲ្យនាងឯងគ្មានអីនិយាយទេខ្ញុំសូមប្រាថ្នាជាមេបញ្ជាឲ្យយករបស់ដែលស៊ើបដឹងចេញមកឲ្យអស់ក្រុមហ៊ុនគ្មានឲ្យថ្លៃបណ្ដាញឲ្យខ្ញុំពេលមានរឿងផ្នែកច្បាប់ក៏មិនទៅធានាខ្លួនខ្ញុំរបស់ខ្ញុំស៊ើបបានជារបស់ក្រុមហ៊ុនអត់គួរបែងចែកឲ្យដាច់ផងតែអូខេខ្ញុំឲ្យឱកាសនាងតែនាងមិនថែទុំខ្ញុំទៅធ្វើការហើយណែណាមកទៅមកធ្វើនេះចាំធ្វើអីពួកគេជាផ្នែកច្បាប់និងផ្នែកផ្ទៃក្នុងក្រៅពីរឿងនេះសំខាន់ពាក់ព័ន្ធនឹងក្តីឃាតកម្មធ្ងន់ធ្ងរបើខាងក្រៅគិតថាយើងពាក់ព័ន្ធកាន់ជើងជនល្មើសនិងធ្វើឲ្យក្រុមហ៊ុនខូចឈ្មោះបាត់ជំនឿយើងចាំបាច់ត្រូវធ្វើបែបនេះជួយបើកថតផងនាងបើកខ្លួនឯងឬឲ្យគេគោះបងម៉ែនក្នុងនេះមានរបស់ប្រើផ្ទាល់ខ្លួនខ្ញុំក្រុមហ៊ុនគ្មានសិទ្ធិបើកអូអនណាបងម៉ែនពួកគេរបស់នាងត្រូវការនៅនឹងខ្ញុំមិនហ៊ានទេគិតឲ្យច្បាស់ណាក្នុងបន្ទប់ខ្ញុំមានសំណុំរឿងអាកំបាំងផ្ទៃក្នុងរបស់ក្រុមហ៊ុនលាតត្រដាងចេញទៅអ្នកណាទទួលខុសត្រូវជានាយករងសំគួរគិតដល់ប្រយោជន៍ក្រុមហ៊ុនទីនេះមានខ្ញុំជាបុគ្គលទី3មានរូបជាផុសតាងធានាថាយុត្តិធម៌ឲ្យបាក់ចំហពេញចិត្តហើយនៅមានទូរស័ព្ទមួយ
ដឹងសឹកក៏សឹកទៅតែទុកទូរស័ព្ទនៅនឹងខ្ញុំមិនទុកចិត្តខ្ញុំទេទុកចិត្តមិនមែនមួយនេះយករបស់នាងខ្ញុំខ្លាចត្រូវគេលបស្ដាប់ផ្ញើទុកនឹងខ្ញុំមានសុវត្ថិភាពជាងបងមែនពួកគេរបស់នាងត្រូវការនៅនឹងខ្ញុំបុកចូលស្លាប់ ធ្លាប់ឃើញម្នាក់នេះដែរទេ ម្ចាស់លេខទូរស័ព្ទក្នុងទូរស័ព្ទលោកស្រីអ៊ូ អូមិនដឹងទេ ប្រាប់ពាក់មុខក្រុមមុខ ធ្លាប់ឃើញម្នាក់នេះដែរទេ បីគួរតែជាមនុស្សតែមួយគួរសង្ស័យបំផុតបើតាមរកគេឃើញនឹងមានឱកាសពិសោធន៍ថាលោកអ៊ូបរិសុទ្ធ លោកធ្លាប់ជួបម្នាក់នេះទេ អូធ្លាប់គេបើកឡានបុកគេតែម្ដងពេលគេបុកហើយក៏ចុះទៅមើលអ្នករបួសខ្លាចគេមិនទាន់ស្លាប់ដឹង កាមេរ៉ាមុខឡានលោកថតជាប់ទេ ជាប់ថតជាប់ ឆាយប្រវត្តិទូរស័ព្ទហើយលេខទូរស័ព្ទនេះជារបស់អ្នកឈ្មោះ Richard ជាអ្នកចុងក្រោយដែលលោកស្រីអ៊ូតាក់ទង ពិតជាសាហាវណាស់លោកស្រីអ៊ូហើយមេទ្វីខៅផុតលោកដូចមិនមែនផ្ទះរោគបន្លែមួយស្លឹកក៏គ្មាន អាស័យដ្ឋាននឹងមេសេចនឹងជាសម្បុកស្នេហ៍របស់ពួកគេពិតមែនយប់នឹង Richard ណាត់លោកស្រីអ៊ូទៅហើយក៏បាត់តែម្ដង តែការបំផុសគំនិតសម្លាប់ជាអ្វីប្រោះប្លន់លុយពីមនុស្សស្រីទៅដឹង ដល់ឯងនិយាយនឹងមិនមែនមេតិកាដែលលោកស្រីអ៊ូត្រូវសម្លាប់ហើយទ្រព្យសម្បត្តិនិងទូរស័ព្ទក៏មិនបាត់ទូរស័ព្ទត្រូវចូលយកទៅតែដែលចូលត្រូវឡានបុកស្លាប់អាចពាក់ព័ន្ធនឹងទូរស័ព្ទក៏ថាបានដែរ ដូច្នេះអាចទៅរួចបានថាអ្នកដែលសម្លាប់លោកស្រីអ៊ូនិងសម្លាប់ជោគួរតែជាមនុស្សតែមួយ តែជាល្មើសគិតខុសទូរស័ព្ទនៅជាមួយយើង បើសម្លាប់បបិទមាត់ជនល្មើសនឹងតាមរកទូរស័ព្ទពួកនាងប្រហែលជាគោលដៅបន្តពាក់ព័ន្ធនឹងសុវត្ថិភាពរបស់ពួកនាងប្រការសំខាន់នេះជាភស្តុតាងសំខាន់ណាស់គួរតែប្រគល់ទៅឲ្យប៉ូលីស យល់ហើយយើងក៏ចង់ឲ្យលោកមេធាវីធ្វើជាសាក្សីឲ្យផងថាយើងគ្មានចេតនាលាក់ផុសតាំងសំខាន់ទុកទេ អញ្ចឹងទៅស្នងការជាមួយគ្នា អូខេអញ្ចឹងខ្ញុំចូលឃ្លីបឡើងសិនរួចទៅតែម្ដង ដើម្បីសុវត្ថិភាពកុំឲ្យអ្នកណាដឹងរឿងទូរស័ព្ទល្អជាង ដឹងហើយ ណែតែមិនចាំបាច់ចាំទេ ណែ មិនក៏ទៅមក ជាយានជួបព័ត៌មានរបស់យើងជួយទៅចាប់ផ្សាយ អូបងជាយាន PM បញ្ជូនឃ្លីបមកហើយនៅ អូមកយូរហើយមកដល់ក៏ចេញទៅភ្លាមដូចជាបញ្ញាប់ទៅចាប់ជាតិអញ្ចឹងខ្ញុំទៅយកទឹកសិន គិតយ៉ាងម៉េច ចប់ហើយក្មេងពីរអ្នកនឹងស៊ើបដឹងពិតមែន មានធ្វើអត្ថបទឬអត់យើងបដូរទិសខ្យល់ជួយលោកអ៊ូចាត់ការរិឆាតទៅព័ត៌មានមាសចាក់ផ្សាយមុន នៅសល់ជាង10នាទីទាន់ហើយនាងតែកំភ្លៀងខ្លួនឯងមិនឈឺទេហ៎ លោកខ្វល់ដែរ បើនេះមិនខ្វល់អានព័ត៌មានខ្លួនឯងខ្ញុំត្រូវទេទៅ5ប៉ូលីសសិន ក្តីជួបសពដែរល្បីពេញហុងកុងក្រោយពីអ្នកយកព័ត៌មានស៊ើបអង្កេតថ្ងៃនេះក្តីមានការប្រែប្រួលឃើញថាជនល្មើសជាអ្នកផ្សេងក្នុងពេល1ម៉ោងនេះយើងនឹងផ្សព្វផ្សាយវិភាគព័ត៌មាននេះជាមួយគ្នា មានជួនជាជនសង្ស័យផ្សេងប៉ូលីសដោះលែងលោកអ៊ូហើយ យើងទើបបានទទួលព័ត៌មានថ្មីបំផុតយើងបាននាំយកសំណុំរឿងដែលស៊ើបដឹងប្រកល់ឲ្យប៉ូលីសប្រកាសដោះលែងស្វាមីអ្នកស្លាប់ហើយចាប់ខ្លួនជនសង្ស័យម្នាក់ទៀតដែលជាមិត្តស្និទ្ធស្នាលខុសភេទរបស់អ្នកស្លាប់ពេលនេះមកមើលប្រវត្តិនៅក្នុងទូរស័ព្ទរបស់អ្នកស្លាប់ទាំងអស់គ្នា បងមែន មិននាំthêmការងារមកថតទេខ្ញុំថែម្សៅឲ្យល្មម ខ្ញុំមកសុំទោសណាពេលរសៀលខ្ញុំធ្វើមិនត្រូវខ្ញុំសុំទោស ខ្ញុំស្ដាប់មិនខុសទេមែនទេ
ចាញ់ជាយាននៅអតីតកាលឌឺហួសពេងល្ងងណាស់ពេលនេះខ្ញុំឆ្លាតហើយធ្វើការយកមុខទៅមិនឲ្យគេចាប់កន្ទុយបាន ចោចបង្រៀននាងហី នាងជាអ្នកបង្រៀនចោចពេលនេះខ្ញុំធ្វើនៅអ្វីដែលត្រូវធ្វើហើយបើនាងនៅខាងសម្បាវាជារឿងរបស់នាងយ៉ាងណាក៏អ្នកដតីកាន់ជើងខ្ញុំ ខ្ញុំមិនខឹងព្រោះខ្ញុំមិនមែនកូនសិស្សដែលលើកស្ទួយនាងតែខ្ញុំមានតួនាទីដាស់តឿននាងតែខ្លាំងល្បិចកលខ្លាំងហួសពេកផលកម្មនឹងមកធ្លាក់លើខ្លួនឯងបើកាយសាហាវហួសពេ កា ក ំនឹងតាមស្នងពាក្យហួសសម័យអស់នេះស្ដាប់ឲ្យបោះចោលទៅតែបើសាហាវមិនគ្រប់កម្លាំងនឹងត្រូវគេផ្ដាច់ឬដកគល់ មិនបាច់មកប្រាប់ខ្ញុំទេនាងតែប្រាប់លីយានទៅគេត្រូវការលួងលោម អូខេអញ្ចឹងខ្ញុំទៅហើយចង់ដឹងណាស់យប់នេះនឹងធ្វើការបំបីឯកតកម្មកម្ពុជាចៅអនខ្ញុំបានលើគេនិយាយពេលមានសត្វចម្លែកស៊ុបអឺមែនជាហេរ៉ូតែពេលសត្វចម្លែកងាប់ទៅស៊ុបអឺមែននឹងក្លាយជាសត្រូវធំរបស់មនុស្ស ខ្ញុំមិនគិតថាជាការធ្វើកុនលុបលៀងទោសខ្ញុំយល់ច្បាស់ថាមនុស្សដែលអាត្មានិយមគួរឲ្យខ្លាចតែអ្នកដែលពូកែឲ្យអាត្មានិយមគួរឲ្យខ្លាចជាង Feel the earth on the hill. I couldn't make it clear. I'm so confused. I found a mirror somewhere in my heart. Beautiful, it's beautiful deep inside my